ជន់ក៏ដកស្លាប់ពលរដ្ឋហើយតើក້ອຍនឹងរដ្ឋកោដងទៀនលុយពីបងប្អូនដែលជាអាជីវកររកស៊ីដឹកផ្លែឈើច្រើនច្រើនពេកទ្រាំលែងបានយកឡានជាង100គ្រឿងបិទផ្លូវបិណ្ណឹងក្រុមអាជីវករដែលដឹកផ្លែឈើជាច្រើនអ្នកបាននាំគ្នាយករថយន្តជិតរហូតដល់100គ្រឿងទៅធ្វើការបិទនៅលើផ្លូវ57ខាងមុខការិយាល័យក້ອຍនឹងរដ្ឋកោដងដែលស្ថិតនៅក្នុងភូមិអូដាឃុំអូដាស្រុកកំរៀងខេត្តបាត់ដំបងសកម្មភាពដែលផ្ទុះទៅនឹងការតវ៉ានេះគឺបានធ្វើឡើងនៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2021ហើយបើយោងទៅតាមប្រភពពីក្រុមអាជីវករបានដឹងដែរថាពួកគាត់បាននាំគ្នាយករថយន្តមកធ្វើការបិទនៅលើផ្លូវ57ខាងមុខការិយាល័យក້ອຍនឹងរដ្ឋកោដងនេះគឺដោយសារតែលោកអ៊ុំច័ន្ទរតនាដែលជាប្រធានស្នាក់ការក້ອຍនឹងរដ្ឋកោដងបានបង្ខំឲ្យពួកគាត់បងលុយថ្លៃហួសហេតុដែលធ្វើឲ្យពួកគាត់មិនអាចទទួលយកបាននោះគឺដោយសារតែបច្ចុប្បន្ននេះចំណូលរបស់ពួកគាត់រកសល់បានតិចតួចដោយសារតែបញ្ហា COVID-19 វាយលុកហើយម្យ៉ាងវិញទៀតនោះត្រូវយកចំណាយច្រើនបែបនេះក្នុងនោះទៀតសោតក្រុមអាជីវករក៏បានឲ្យដឹងទៀតថាការដែលបងលុយទៅឲ្យមន្ត្រីការិយាល័យក້ອຍនឹងរដ្ឋកោដងនេះគឺមិនដាច់ចេញវិក័យប័ត្រឲ្យពួកគាត់នោះឡើយដោយពួកគាត់មានការងើយឆ្ងល់ថាតើលុយដែលបានប្រមូលពីពួកគាត់រៀងរាល់ថ្ងៃនេះយកទៅណានោះដោយនៅក្នុងនោះក្រុមអាជីវករបានធ្វើការអះអាងបញ្ជាក់ប្រាប់ជាមួយក្រុមសារព័ត៌មានយើងឲ្យដឹងថាបច្ចុប្បន្ននេះមន្ត្រីការិយាល័យក້ອຍនឹងរដ្ឋកោដងគឺតម្រូវឲ្យពួកគាត់បង់លុយគិតជាជើងនិងតាមប្រភេទរថយន្តដូចជារថយន្ត Samsung បង់នៅក្នុងមួយជើង200,000រៀលរថយន្ត2តោនកន្លះមួយជើង700,000រៀលទៅ1,000,000រៀលហើយដែលឡែកចំពោះរថយន្ត5តោនត្រូវបង់លុយពី1,200,000រៀលក្រុមអាជីវករបានបន្ថែមឲ្យដឹងទៀតថាដោយសារតែមន្ត្រីក້ອຍបានបង្ខំឲ្យបង់លុយថ្លៃហួសហេតុយ៉ាងដូច្នេះហើយតើបធ្វើឲ្យពួកគាត់មានការលំបាកនិងប៉ះពាល់ទៅដល់ប្រាក់ចំណូលជាប្រចាំថ្ងៃរកស៊ីមិនសូវចំណេញតើបង្ខំចិត្តនាំគ្នាយករថយន្តមកធ្វើការបិទផ្លូវដើម្បីឲ្យស្ថាប័នក້ອຍចេញមកធ្វើការដោះស្រាយបែបនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះដែរលោកអ៊ុំច័ន្ទរតនាដែលជាប្រធានការិយាល័យក້ອຍនឹងរដ្ឋកោដងលោកយូហេងដែលជាប្រធានសាខាក້ອຍនឹងរដ្ឋកោខេត្តបន្ទាយមានជ័យសារព័ត៌មានរបស់យើងមិនអាចសុំការបំភ្លឺបាននោះទេដោយសារតែគ្មានលេខទូរស័ព្ទជាចុងក្រោយនេះក្រុមអាជីវករដែលដឹកទំនិញផ្លែឈើបានធ្វើការដែលស្នើសុំទៅកាន់ឯកឧត្តមងួនរតនាអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងនិងឯកឧត្តមគុញញឹមអគ្គនាយកដ្ឋានក້ອຍនឹងរដ្ឋកោកម្ពុជាមេត្តាជួយរកដំណោះស្រាយជូនទៅដល់ពួកគាត់ផងចុះពេលនេះឆ្នាំក្រីពីកម្មវិធីសមាគមសារព័ត៌មាន AEMJ